សាស្ត្រស្អីមែនតាគេចាំតែអំបាលចូលទៅតែអំបាលចូលហើយគេទុះមកទៅបានបានបានទៅបានទៅតែចាំគេចគេទុះមកគូគូអែមានន័យគេសិនស្ដាយយើងតែលក់គ្រប់គ្រូខាងកណ្ដាលមិនគេធ្វើគ្រូខាងឯងគាត់ទីដាក់ខ្លួនឯងអានេះមិនបាច់គាត់អូយស្អាតមកទីហែងបើនឹងចាំចាក់ចេញគេបើឯងទៅយកអាបើតែគ្រូធំធំជាងនេះប្រពន្ធអូវាទៅវាជុំតែជុំតែនឹងណាវាដូចគេដូចអាឆ្កែប្រើអូអាឡឹងដូចពេលយើងត្រូវពណ៌បាទចាំសោសវាចេញសោអត់ដកអានោះក៏លន់ឡោះចាំវាស្មោះទៅយើងដកបញ្ចេញមកចេញសហើយក្រោយមកទៀតយើងយកអាគេយកអាជក់នឹងអាជាមួយនឹងអាមកមកជាមួយនឹងពណ៌សនឹងយើងលោះវាមានលើធំចឹងតែតើវាឃើញវាចម្រៅណាស់អាក្រោយនេះវាតើយកកាន់តែស្អាតពេលដាក់ដល់ខ្លួនស្អាតហើយយើងលោះអាទឹកសលយើងស្លាប់គ្រឿងយើងនេះខាងទៅពេលនេះទៅបាត់អត់និយាយលេងទេជាមួយនឹងគ្រូខ្លួនឯងណាយកតែក្រៅហាលថ្ងៃអានេះស្មូតអាចគូដើមស្អីគេផ្កាពីស្មាក់ស្អីគេមានមកគេមកខ្លោមកចាប់អញ្ញាខ្លោមកទៅតាឲ្យក្តៅអត់ចេញមកទេអត់ចេញហើយចេញហើយអត់ដល់ពេលដែលវាស្មូតយើងកុំបានចេញអត់បានចេញវាស្អាតមើលត្រង់ស្មូតកុំមកឡើងមើលអាយយកពណ៌ទឹកមកឯងចង់ធ្វើពណ៌ស្កាជូនពូម៉ាក់ស្រួលពីចំណៃនេះទៅនេះព្រោះរៀងពណ៌ពូពណ៌ស្កាសាក់មើលពណ៌ទឹកឯងមានពណ៌ទឹកយកមកយកមកតាសាក់ពណ៌ទឹកទៀត